ខ្មែរជឿលើព្រហ្មញ្ញសាសនាជឿលើលទ្ធិទេវរាជជឿលើព្រះព្រហ្មព្រះឥសូរព្រះនារីនិងប្រតិបត្តិតាមគម្ពីរត្រៃវេទព្រះរាជាគឺជាតួអង្គព្រះអាទិទេពនៅលើផែនដីជាប្រភពផ្ដល់នូវគ្រឹះជំនឿដ៏រឹងមាំ ក្នុងតំណងស្វែងរកសេចក្តីសុខសុភមង្គលជូនប្រជារាស្ត្រតួយ៉ាងព្រះរាជាខ្មែរមួយចំនួនបានយកតួអង្គព្រះរាមអវតារព្រះនារីធ្វើជាគំរូតស៊ូអង់អាចក្លាហានចំណេះវិជ្ជាខ្ពង់ខ្ពស់ហើយ ព្រះមហាវីរៈសត្វខ្មែរដ៏ល្បាញល្បីអរិយជនដ៏កំពូលនិងវីរៈជនខ្មែរជាច្រើនបានឯកភាពគ្នាយកព្រះតម្រិះរបស់ព្រះសិវៈនិងព្រះវិស្ណុបោពេញចូលគ្នាបានជាព្រះហរិហរៈនោះគឺជាគំនិតកណ្ដាលរបស់ពុទ្ធពរខ្មែរដ៏ឆ្នើម ក្នុងការផ្ដើមកសាងនិងប្រមូលជំនឿទាំងឡាយឲ្យមករួមគ្នាតែមួយក្នុងបំណងចំឡងឋានសួគ៌ឋានទុសិតឲ្យមកស្ថិតនៅលើផែនដីដើម្បីសុខសុភមង្គលរបស់ប្រជារាស្ត្រ ជំនឿដ៏ល្អទាំងឡាយនេះវិលមកសន្ធិទ្ធនៅក្នុងដួងចិត្តដួងប្រលឹងខ្មែរគ្រប់រូបជាថ្មីឡើងវិញដើម្បីអរិយធម៌ដ៏កំពូលដែលខ្មែរធ្លាប់មានវិលត្រឡប់មកជាថ្មីម្ដងទៀត